ប្រទេសនៅអាហ្វ្រិកកើតជំងឺហូឈាមតាមច្រមុះដ៏អាកំបាំងពេលនេះសម្លាប់មនុស្សបណ្ដាហើយជំងឺដ៏អាកំបាំងដែលបណ្ដាលឲ្យហូឈាមតាមច្រមុះបានសម្លាប់មនុស្សចំនួន3នាក់ហើយនៅប្រទេសប៊ូរុនឌីខណៈការស្លាប់ទាំងអស់ត្រូវបានកត់ត្រានៅភាគឦសានរបស់ប្រទេសក្នុងទ្វីបអាហ្វ្រិកមួយនេះយោងតាមការឲ្យដឹងពីក្រុមមន្ត្រីសុខាភិបាលក្នុងតំបន់អ្នកកើតជំងឺនេះទាំងអស់បានស្លាប់ក្នុងរយៈពេលមួយ24ម៉ោងបន្ទាប
ខេត្តមួយចំនួនដើម្បីស៊ើបអង្កេតពីលក្ខណៈជំងឺខណៈព័ត៌មានលម្អិតអំពីជំងឺនេះមិនទាន់ត្រូវបានគេដឹងច្បាស់នៅឡើយទេយ៉ាងណាមិញគេហទំព័រនៅក្នុងស្រុកបានរាយការណ៍ថារោគសញ្ញានៃជំងឺរួមមានឈឺពោះហូរឈាមតាមច្រមុះឈឺក្បាលក្តៅខ្លួនក្អួតនិងវិលមុខហើយរោគសញ្ញាទាំងនេះគឺស្រដៀងនឹងមេរោគដ៏សាហាវបំផុត សិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ